Oyster ជាអាហារជំនួយទៅដល់សុខភាពនិងសម្រកទម្ងន់ Oyster គឺជាអាហារសមុទ្រដែលត្រូវបានគេឃើញទទួលបានការពេញនិយមប៉ុន្មានឆ្នាំក្រោយនេះ Oyster មានតម្លៃថោកប៉ុន្តែផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដូចជាសម្បូរទៅដោយជាតិសង្កសីនិងអាចជួយផ្ដល់ថាមពលដល់រាងកាយបានយ៉ាងមានប្រសិទ្ធភាព ម្យ៉ាងវិញ ទៀត Oyster ក៏បានផ្ដល់ឲ្យអ្នកនៅសេលីស្យូមនិងជាតិរ៉ែមួយចំនួនដែលជួយប្រឆាំងនឹងការពាររាងកាយរបស់អ្នកពីការកកើតនៅជំងឺមហារីកទៀតផង ក្រៅពីនេះទៅទៀតប្រសិនបើអ្នកចង់សម្រកទម្ងន់នោះការទទួលទានអយស្ទ័រគឺជាជម្រើសដ៏សមស្របបំផុតសម្រាប់ជំនួសអាហារផ្សេងៗដោយសារតែវាជាអាហារដែលជួយឲ្យរាងកាយរបស់អ្នកទទួលបានថាមពលដែលអាចជួយរំលាយជាតិកាឡូរីក្នុងរាងកាយរបស់អ្នកបានយ៉ាងល្អ